យកទៅធ្វើអីហ្នឹងប៉ាប៉ា ហ៎ ពួកប៉ាយកជូលីទៅធ្វើអី ប្រពន្ធអញយកទៅជាមួយ ព្រះអើយប៉ាដល់ថ្នាក់ហ្នឹងពួកប៉ាឯងងប់ងល់ជាមួយនឹងតុក្កតាដល់ថ្នាក់ហ្នឹងអី អើអញស្រឡាញ់មិន ហើយដល់ថ្នាក់ហៅប្រពន្ធណៃអានេះខ្ញុំទិញឲ្យប៉ាដើម្បីប៉ាមកកំសាន្តក្នុងបន្ទប់ប៉ាទុកក្នុងបន្ទប់ទៅដល់ពេលប៉ាទៅក្រៅដល់ថ្នាក់ស្រឡាញ់ដល់ថ្នាក់យកទៅក្នុងឡានជាមួយហី អើហើយគិតថាតុក្កតាបើអញគិតថាប្រពន្ធអញព្រោះអញស្រឡាញ់ហើយឥឡូវ ប៉ាដល់ថ្នាក់ហ្នឹងខ្ញុំដឹងគិតខុសគិតត្រូវនេះមកទិញតុក្កតាហ្នឹងឲ្យប៉ាឲ្យប៉ាងប់ស្រឡាញ់តុក្កតាហ្នឹងដល់ថ្នាក់ទៅក្រៅយកទៅតាមឲ្យដូរកៅអៅដូរអីឲ្យមកស្អាតទៀតណា ស្អាតអត់អីមើលមើល អូយប៉ាអើយវាមិនមែនស្រួលទេលើកចុះលើកឡើងហ៎ប៉ាទៅយកដាក់ក្នុងបន្ទប់វិញហី អត់ទេយកទៅ ហើយចូលដល់ពេលចូលហាងហូបអី ហេកន្លែងណាយើងយកបានយើងបីចូលទៅបើមិនយកមិនបានអង្គុយចាំក្នុងឡាន វាខ្មាស់គេហ៎ប៉ា ខ្មាស់អាណាហើយស្អាតអញ្ចឹងហើយខ្មាស់គេមែនហ៎ អូយប៉ាឯងមិនចេះខ្មាស់យកខ្មាស់ទៅបានហើយយកចូលផ្ទះវិញ អត់ទេអត់ទេទេទេហើយគិតថាបើកឡានទៅរឿងអញទៅទៅទៅបើកឡានណាអញយកទៅហើយកុំចេះ អូដល់ថ្នាក់ហ្នឹងហើយឪខ្ញុំប៉ាចាឥឡូវយើងទៅណា ទៅកន្លែងកាទៀវរាល់ដង បាទបាទ ផេកហ៎ បាទ នេះឃើញអង្គុយអត់ផ្អែកអញ្ចឹងមានកន្លែងប៊ូតុងណាដែលចុចទៅឲ្យផ្អែកតិចមើល អូប៉ាខ្ញុំទិញយកមកប្រើ3 4ថ្ងៃឡើងសុសសាច់ហើយហើយអត់នៅធ្វើអត់ចេះចុចផ្អែករៀងរៀនរាវមើលប៉ា ឥឡូវ ហើយសភៅកាតាឡុកគេនោះអត់មើលអារបៀបណែនាំទេ អូយមើលឲ្យវែងឆ្ងាយសួរតែឯងដឹង អេខ្ញុំមិនសូវបានប្រើផងយកមកប្រឯងប្រើតែរហូតហើយ ឥឡូវចុចផ្អែក រៀនចុចទៅ ចុចហ្នឹងណាហើយលើកជើងមកជាហៀងមិនហ៎ អូប្រឯងចុចអានោះវិញទៅវាធ្លាក់ចុះវិញហើយអើយ ចុចអាមកជាហៀងទៀតហ៎អូលើកជើងទាំងពីរ អូយយប៉ាអើយកយ៉ាប់ម៉េះអូប្រឯងចុចស្អីហ្នឹងមកតែលើកម្ដងទាំងពីរអានេះ option យើងប្រើក្នុងបន្ទប់គេងតើ អូយឥឡូវជួយចុចអញតិចមើល អូយ៉ាប់អាទិញរបស់ទំនើបរបស់ល្អអត់ចេះប្រើទៀតនេះចុចអានេះវិញមកហឹម អញ្ចឹងចុចឲ្យផ្អែកទៅ ដល់កឲ្យប៉ារឿងច្រើនណាស់តុក្កតាសោះធ្វើដូចគ្នាមានវិញ្ញាណដែរហឹមអានេះមកហឹម ហឹមលើកដៃស្ពះធ្វើអី ហឹម គ្រាន់តែផ្អែកទៅបានហើយ អូយសាពះគាត់សាពះទៅមកអាតុក្កតាសោះតោះគ្លៀនកាទៀវហ៎ អត់ទេអត់ទេស្ពះមើលភាវិន័យធម៌អីតម្លាក់ដៃចុះមកចាំ ហើយចុះគ្រាន់តែគ្នាសាពះទៅចឹងរហូតទៅវាមានតែស្អីប៉ាឲ្យតែផ្អែកឥឡូវផ្អែកនៅ ផ្អែកហើយឥឡូវចុចចុចឲ្យស្ពះ កុំឲ្យស្ពះ អឺឲ្យ ឯង ចុះមក ទៅចុចឡប់អីមកវាទៅចេញចេញសាពះអញ្ចឹង ស្ពះពេកទៅអញខ្លាចណាអើអញ្ចឹងមក អូយ ទៅបានហើយ តនីណាស់លោកអើយឲ្យទំនើបពេកចឹង ទៅទៅមុខហេឈប់នឹងធ្វើអី អូខ្ញុំមកជប់ទិញទឹកដូងញ៉ាំតិចប៉ាឲ្យវាត្រជាក់ពោះបន្តិចប៉ាហូបអត់ អឺយកមួយដែរមកអញ្ចឹងចុះអូនញ៉ាំទឹកដូងឯង អូយអូយប៉ាថៃហ្នឹងទៅសួរតុក្កតាញ៉ាំទឹកដូងអត់មិញនោះ អូមែនណាអញភ្លេច អឺគ្នាតុក្កតាមានវិញ្ញាណមែន អើច្រឡំ សាកថ្មគ្នាឲ្យតែពេញទៅសួរទឹកដូងអត់មីងទឹកដូងពីរ ចា ណែពេកអញទៅនោមតិចចឹងចាំយកទឹកដូង អូប៉ាខ្ញុំឈឺនោមដែរ អញ្ចឹងទៅ ខ្ញុំទៅដែរតែតិចទៀតផុតទឹកដូងហ្នឹងនោមឡើង យកសាច់អត់ទេអូនណាណែដូងហ្នឹងយកសាច់អត់ទេបែបមិនលឺទេបើឡានប្លង់ចឹងណែអូនណាអូនបើកកញ្ចក់ចូលតិចមើលណែចង់ដឹងថាដូងមិញយកសាច់អត់ទេអូនអូនទេអញនៅក្នុងអត់ទេអត់ដូចអត់នៅទេហ៎យកសាច់អត់ទេ មានម្នាក់នៅហ្នឹងតាណែមីអូនចែចង់ដឹងថាអ្នកយកដូងពីរមិញហ្នឹងអ្នកយកសាច់ឬក៏អត់ ណែមីអូនមិញអូនប្រុសមិញគាត់កំងដូងពីរមិញហ្នឹងយកសាច់ឬក៏អត់ក្មួយបរឹកណាសួរប៉ុណ្ណឹងឆ្លើយពីរដងណែមីអូនណាដូងដែលកំងពីរមិញហ្នឹងយកសាច់អត់ក្មួយបើថាយកខ្ញុំនេះណែមីអូននេះមីអូនឯងខ្ញុំសួរអត់ឆ្លើយមីអូនឯងមើលងាយខ្ញុំហ៎ណែខ្ញុំប្រាប់ឲ្យហើយឃើញខ្ញុំលក់ល្ហេមល្ហាមតាមផ្លូវតែចរិតខ្ញុំថ្លៃថ្នូរណាហេតុអីបានជាមីអូនឯងខ្ញុំសួរអត់ឆ្លើយចឹងហ៎មីអូនឯងមើលងាយអ្នកលក់ដូងមែន? អូយឃើញមានឡានជិះសេរីខ្ពស់ចរិតចេញមកមើលងាយអ្នករកស៊ីតាមចាំឡើយមែននិយាយចឹងស្តាចឹងហើយអត់តបានទេណាមានឯងមានតែចរិតអ្នកឯងមិនបានពួកខ្ញុំអ្នកគ្រាប់ហ៎ អាម៉េចហ្នឹងបានឡូឡាឡូឡាហ្នឹង មាននាងនៅក្នុងឡានហ្នឹងណាគេត្រូវចាំមិននឹងពួកលោកឯង សមាជិកគ្រួសារខ្ញុំហើយមិនទៅ អត់មានស្ដីបដៅទេចរិតចេញមកខ្ញុំអាយុបងខ្ញុំយ៉ាងតិចណាស់ក៏បង10ឆ្នាំដែរខ្ញុំចំណាស់ហ្នឹងខ្ញុំសួរថាដងនឹងយកសាច់ឬក៏អត់មូលហេតុអីមិនបងឆ្លើយដែរខ្ញុំ ដាក់គ្នាមិនមាត់មិនកអញ្ចឹងខឹងគ្នាដែរ អេមើលងាយខ្ញុំបានមិនមាត់មិនក អូយ ខ្ញុំប្រាប់វិញជីវិតខ្ញុំខ្ញុំខឹងខ្លាំងណាស់និយាយជាមួយខ្ញុំមិនបងមិននិយាយខ្ញុំនិយាយតោដល់ណាដែរ កុំខឹងកុំខឹង គ្នាតាំងពីដើមមកអញ្ចឹងគ្នាអត់ចេះមាត់ចេះកទេ អត់ចេះមាត់អត់ចេះកមែនទេមនុស្សនេះមើលងាយខ្ញុំ ទេគឺគ្នាមើលងាយទេក៏គ្នាមិនសូវចេះនិយាយ មិនទៅចេះនិយាយកដៅយើងបានអីក៏យើងញ៉ាំឬក៏ថាយកមិនយកដែរ អូយបានហើយបានហើយកុំមាត់លឺលឺពេកទៅយកដងមកទៅ ខ្ញុំដូរ ខ្ញុំទិញ មកខ្ញុំយក គ្មានលក់អាណាឆ្លងអត់ទេមិនលក់អីទេ អូយគាត់ទៅសួរតុក្កតាហ្នឹងតុក្កតាហ្នឹងមិនចេះនិយាយ ដឹង ប្រាប់ប៉ឯងកុំឲ្យយកមកឃើញសំរឿងឯង អើយទៅឥឡូវទៅទិញកន្លែងផ្សេង អើយឃើញទេប៉ាខ្ញុំថាកុំឲ្យយកទៅប៉ាយកទៅធ្វើអីប៉ាឯងឃើញរឿងអត់ អញឆ្ងល់យប៉ែហ្នឹងចេះមកឆ្លោះមួយតុក្កតាកើតហ៎ នេះប៉ាប៉ាឯងខិតមើលពាក្យខ្ញុំចង់ឲ្យគេមិនដឹងអាតុក្កតាប៉ាឯងមើលដៃមើលជើងមើលសាច់មើលឈាមមើលមុខមើលមាត់និយាយទៅគឺវាដូចមនុស្ស100%ហើយគេមិនដឹងអាតុក្កតាហើយមីងនឹងសួរឆ្លើយហើយថាគ្នារឹកថាគ្នានេះមើលងាយគាត់អូយខ្ញុំកោតដែរ តើឥឡូវជួយយកទៅលើទៅ No ខ្ញុំរកជួយយកលើកតាំងពីមុនចេញទៅប្រហែលឲ្យតែលើប្រហែលលើកខ្លួនឯងទៅខ្ញុំលើកទេ នេះពឹងតិច ធ្ងន់ណាស់មែនស្រាលណា ណែ ហ៎ សក់ធំក្មេះក្មេះហ៎ ធំពីក្មេះ ជួយយកកក់បន្តិចហ៎ អូយបើតាពីទិញមកបាទដែរកក់សក់កក់អីគ្នាផង ខ្ញុំមានដែលយកគ្នាចោះមកណា ប្រហែលប្រើខ្លួនឯងហ្នឹងអត់ចេះសម្អាតខ្លួនឯងខ្ញុំឆ្ងល់ តែឥឡូវយកកក់បន្តិចទៅ សម្អាតតាកន្លែងណាត្រូវសម្អាតដល់ពេលអាសក់គ្នាអត់ អញសម្អាតតែតម្រងនេះ យប់អើយមកបីចុះមកតែមួយខ្ញុំនេះខ្ញុំយកអាសាប៊ូអាល្អកក់ឲ្យនៅឲ្យស្ងៀមណាចាំបងកក់ឲ្យស្រួលឲ្យកអូបយ៉ាងដែរតែតក ក្អូបម៉េះហេ បាទ សាប៊ូម៉ាក់អីហ្នឹងបានក្អូបល្អម៉េះ អានេះសាប៊ូកក់សក់និងក្រែមបតុនសក់ VLP brand ប៉ាអានេះគឺថារូបមន្តព្យាបាលសក់អស់ពីប្រទេសបារាំងប៉ាសម្បូរទៅដោយវីតាមីនហើយនឹងសម្បូរទៅដោយសារធាតុចិញ្ចឹមប៉ាចំពោះសក់ខូចសក់សពងសក់លាបពណ៌ក៏ដោយសក់បែកចុងអីហ្នឹងសក់គ្មានទងន់អីហ្នឹងគឺកក់ទៅត្រូវម៉ាច់ហ្មងប៉ាហើយមួយទៀតណាប៉ាអារឿងសក់ជពាក់ស្អិតអីហ្នឹងណាប៉ាគឺធ្វើឲ្យសក់របស់យើងគឺថាអាលាស់អាលោមកវិញសំខាន់ក្លិនគឺថាអូបហ្មង អូបទេតា តាប៉ាកក់ហើយសាក់ថ្មពេញចេះទៀត ខ្ញុំសុំម្ដងឯង អត់ទេអត់ទេដឹងរបស់អញទេ ហើយសំខាន់ណាប៉ាសាប៊ូកក់សក់ហើយនឹងក្រែមបតុនសក់ VLP brand នេះអានេះប្រើបានទាំងប្រុសទាំងស្រីប៉ាហ្នឹងហើយហើយឥឡូវគេពង្រើតំណាងចែកចាយដែរចូលជាតំណាងចែកចាយតាម132ដុល្លារប៉ាចាំប៉ាកក់ដែរ អញ្ចឹងក៏បានប្រុសស្រីអញ្ចឹងប៉ាក៏ដែរហើយ កក់ទៅនេះប៉ានេះមួយឈុតទៀតនៅសមមួយឈុតទៀត អឺ កូនទិញពីរឈុតតា ល្អតា ហើយបើថាប៉ាប្រាក់អស់ប៉ាកំងម្ដងទៅលេខទូរស័ព្ទគេ060 87 77 71ឬក៏061 89 79 69ឬមួយក៏ប៉ាឆាតទៅសួរតាមរយៈ Facebook Page VLP Brand ក៏បានដែរប៉ា អញ្ចឹងប៉ាយកទៅកក់ហើយចាំយកតុក្កតាប៉ាទៅលាងសក់ឲ្យផងណា ហេប៉ាខ្ញុំក៏មិនយកទៅលាងខ្លួនឯងប៉ារួសរាន់ឡើងបងប្អូនទាំងអស់គ្នាឥឡូវនេះរាល់ការទិញឈុតសាប៊ូកក់សក់ VLP Brand បាទទាំងកក់ទាំងបន្ទន់នឹងទទួលបាននូវការបញ្ចុះតម្លៃ10%បាទតម្លៃពេញ30ដុល្លារនៅសល់តែ27ដុល្លារតែប៉ុណ្ណោះរួមជាមួយនឹងការថែមកាបូប make up មួយរួមជាមួយនឹងការដឹកជញ្ជូនដែលឥតគិតថ្លៃផងដែរ។